បាទសួស្តីបងប្អូនទាំងអស់គ្នាហើយក៏សូមស្វាគមន៍សម្រាប់បងប្អូនដែលតែងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំនៅក្នុង channel មួយនេះបាទឥឡូវបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាឬក៏ណែនាំទៅកាន់បងប្អូនទាំងអស់គ្នាឲ្យស្គាល់នៅ app របស់ខ្មែរយើងមួយទៀតដែល app នេះគឺអាចឲ្យបងប្អូនទាំងអស់គ្នានឹងរកប្រាក់ចំណូលបានសម្រាប់ការដកលុយក៏វាមិនជាបញ្ហាដែរបើតាមការដឹងរបស់ខ្ញុំការដកលុយអត់យូរទេបាទប្រហែលជាខ្ទង់10នាទី20នាទីឬក៏1ម៉ោងតែប៉ុណ្ណោះហើយការដកលុយគឺយើងអាចធ្វើការដកបានយ៉ាងពិតប្រាកដតែម្ដងហើយខ្ញុំក៏មិនទាន់បានធ្វើការ review ទៅលើ app មួយនេះដែរបាទហើយសម្រាប់ app មួយនេះគឺវាប្រហាក់ទៅលើ Telegram អញ្ចឹងគឺបងប្អូនអរគ្នាអាចធ្វើការឆាតលេងទៅកាន់មិត្តភ័ក្តិឬក៏បងប្អូនរបស់យើងបានដូចគ្នាបាទឥឡូវសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនអរគ្នាទី1គឺពាក់ព័ន្ធទៅលើការចុះឈ្មោះនិងរបៀបនៃការរកលុយជាមួយនឹង app មួយនេះតែម្ដងប៉ុន្តែមុននឹងធ្វើការបង្ហាញរបស់ខ្ញុំទៅកាន់បងប្អូនអរគ្នាសូមបងប្អូនដែលថ្មីដែលមិនទាន់បាន Subscribe ទៅលើ Channel របស់ខ្ញុំបាទសូមបងប្អូនអរគ្នាជួយចុចនៅប៊ូតុង Subscribe ម្នាក់មួយផងបន្ទាប់មកចុចនៅលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធទៅលើកន្លឹះនៃចំណេះដឹងឬក៏ពាក់ព័ន្ធទៅលើការរកលុយបាទតាមអនឡាញផ្សេងជាច្រើនទៀតបាទដែលមានដូចជានៅក្នុង website ឬក៏ app ផ្សេងដែលខ្ញុំបានធ្វើការបង្ហាញនៅក្នុង Channel មួយនេះបងប្អូនអរគ្នាប្រហែលជាបានដឹងហើយថាការរកលុយតាមអនឡាញបាទបច្ចុប្បន្ននេះគឺមានការរីកដុះដាលច្រើនមែនទែនបើមិនថា app របស់ខ្មែរឬក៏ app របស់បរទេសទេសំខាន់គឺបងប្អូនអរគ្នាត្រូវធ្វើការតាមដានដែរដូចជា app ផ្សេងឬក៏ website ផ្សេងដែលខ្ញុំបានធ្វើការ review នៅក្នុង channel មួយនេះណាជួនកាលកម្មវិធីខ្លះគឺវាផុតកំណត់ក្នុងការរកលុយ website ខ្លះហ្នឹងក៏វាផុតកំណត់ក្នុងការរកលុយដូចគ្នាអញ្ចឹងហើយនៅពេលដែលបងប្អូនអរគ្នាទើបតែចូលមើលរយៈពេលខ្ទង់1ឆ្នាំអញ្ចឹងបងប្អូនអរគ្នាចូលទៅមើលកម្មវិធីដែលខ្ញុំបានធ្វើការ review ណាបងប្អូនអរគ្នាគឺនឹងមិនអាចធ្វើការរកលុយបានទេណាសម្រាប់ website ដែលអាចរកលុយបានយូរបំផុតហ្នឹងគឺមានតែ website Golden Tea ដែលខ្ញុំបានធ្វើការបង្ហាញនៅក្នុង channel មួយនេះតែម្ដងតោះឥឡូវបងប្អូនអរគ្នាសម្រាប់ការរកលុយជាមួយនឹង app មួយនេះបងប្អូនអរគ្នានឹងក៏ត្រូវធ្វើការដាក់លេខកូដអ្នកណែនាំដូចគ្នាណាគឺបងប្អូនអរគ្នាត្រូវតែមាន apply ពីលើអញ្ចឹងសម្រាប់លេខកូដអ្នកណែនាំគឺជាឈ្មោះរបស់ខ្ញុំតែម្ដងដែលខ្ញុំបានធ្វើការដាក់នៅលើអេក្រង់នៃវីដេអូមួយនេះតោះឥឡូវកុំឲ្យខាតពេលយូរដើម្បីចង់ដឹងថាតើការចុះឈ្មោះនឹងចុះដល់របៀបណាបងប្អូនអរគ្នាអាចតាមដានជាមួយខ្ញុំបន្តទៀតបាទឥឡូវឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំមួយនេះដើម្បីធ្វើការចុះឈ្មោះបានបងប្អូនទាំងអស់គ្នាត្រូវធ្វើការដំឡើង app មួយនេះជាលក្ខណៈ file APK ណាយើងមិនអាចធ្វើការ download តាមបាទ Play Store បានទេតោះអញ្ចឹងដើម្បីធ្វើការចុះឈ្មោះបានបងប្អូនអរគ្នានឹងឃើញបាទសញ្ញាព្រួញបាញ់ចុះខាងក្រោមនេះមួយបាទយើងចុចកន្លែងហ្នឹងមកនៅពេលដែលបងប្អូនអរគ្នាចុចនៅលើចំណុចហ្នឹងហើយបងប្អូនអរគ្នានឹងឃើញ link មួយនៅខាងក្រោមវីដេអូមួយនេះឥឡូវបងប្អូនអរគ្នាគ្រាន់តែយកម្រាមដៃរបស់យើងនឹងចុចនៅលើហ្នឹងមកណាបាទនៅពេលដែលចុចនៅលើ link របស់ខ្ញុំហើយបងប្អូនអរគ្នានឹងឃើញទម្រង់បើសិនជាបងប្អូនអរគ្នាមាន browser ច្រើននៅក្នុងទូរស័ព្ទដៃណាបាទគឺគេនឹងបង្ហាញនៅ browser ណាមួយដែលបងប្អូនអរគ្នាចង់ធ្វើការចុចទៅលើប៉ុន្តែសម្រាប់បងប្អូនដែលមាន browser តែមួយវាអត់បញ្ហាទេសម្រាប់ខ្ញុំមាន 2-3 អញ្ចឹងខ្ញុំនឹងរើស browser ណាមួយអញ្ចឹងខ្ញុំចុចទៅលើ browser Chrome តែម្ដងណាបន្ទាប់ពីចុចនៅលើនឹងហើយយើងនឹងចូលទៅកាន់ទម្រង់មួយទៀតបាទបងប្អូនអរគ្នានឹងចូលមកកាន់ទម្រង់បែបនេះបងប្អូនអរគ្នាប្រហែលជាបានឃើញនៅពាក្យថា download នៅត្រង់ចំណុចនេះតែម្ដងណាតាំងពីទៅបើសិនជាបងប្អូនអរគ្នាមិនឃើញនៅត្រង់ចំណុចហ្នឹងទេគឺបងប្អូនអរគ្នាត្រូវយកម្រាមដៃរបស់យើងនឹងអូសពីខាងក្រោមឡើងទៅលើណាយើងពេលដែលអូសឡើងទៅលើហើយបងប្អូនអរគ្នានឹងឃើញកន្លែងនេះបាទដែលយើងធ្វើការដំឡើងហ្នឹងគឺឡើងជាលក្ខណៈ file APK ដដែលណាហើយសម្រាប់កន្លែង Play Store នេះបងប្អូនអរគ្នាមិនចាំបាច់ធ្វើការចុចទៅលើវាទេដោយសារតែយើងមិនអាចធ្វើការដំឡើងបានឡើយតោះឥឡូវកុំឲ្យខាតពេលយូរយើងគ្រាន់តែចុចនៅលើកន្លែងពាក្យថា download នេះបាទនៅពេលដែលបងប្អូនអរគ្នាចុចនៅលើពាក្យថា download ហើយបងប្អូនអរគ្នានឹងចូលមកកាន់ទម្រង់នេះគឺជាទម្រង់ដែលយើងត្រូវធ្វើការដំឡើងជាលក្ខណៈ file APK នេះហើយណានេះគឺជា file របស់គេអញ្ចឹងយើងគ្រាន់តែយកម្រាមដៃរបស់យើងនឹងចុចនៅលើនឹងមកណាយើងបាទនៅពេលដែលបងប្អូនអរគ្នាចុចហើយបងប្អូនអរគ្នានឹងឃើញទម្រង់នេះមួយទៀតអញ្ចឹងយើងគ្រាន់តែចុចនៅលើពាក្យថា OK ណាយើងចុចលើពាក្យ OK មកបាទនៅពេលដែលយើងចុចលើពាក្យ OK ហើយបងប្អូនអរគ្នានឹងឃើញទម្រង់នៃការ download អញ្ចឹងនៅពេលនេះគឺវាកំពុងតែធ្វើការដំឡើង app មួយនេះឲ្យយើងហើយណាយើងរងចាំបន្តិចសិនទៅបាទនៅពេលដែលធ្វើការដំឡើងរួចរាល់អស់ហើយបងប្អូនអរគ្នានឹងឃើញពាក្យថា open ណានឹងឃើញពាក្យថា open អញ្ចឹងបងប្អូនអរគ្នាគ្រាន់តែយកម្រាមដៃចុចនៅលើពាក្យថា open បាទនៅពេលដែលបងប្អូនអរ
គ្នាចុចនៅលើពាក្យថា open បងប្អូនទាំងអស់គ្នានឹងឃើញពាក្យថា install ប៉ុន្តែខ្ញុំសូមបញ្ជាក់បន្តិចសម្រាប់ការដំឡើងជាលក្ខណៈ file APK ហ្នឹងគឺវាមានលក្ខណៈខុសគ្នាបន្តិចបើសិនជាបងប្អូនទាំងអស់គ្នាមិនទាន់ឃើញបាទពាក្យថា install ទេអញ្ចឹងបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់មួយនៅខាងលើគឺទម្រង់បិទបើកណាបើសិនជាមិនទាន់ឃើញទម្រង់នេះអញ្ចឹងបើសិនជាឃើញទម្រង់នៃការបិទបើកអញ្ចឹងបងប្អូនគ្នាត្រូវទាញយកម្រាមដៃទាញវាបើកមកណានៅពេលដែលបងប្អូនគ្នាទាញបើកហើយបងប្អូនគ្នានឹងឃើញសញ្ញាព្រួយខាងនេះណាយើងគ្រាន់តែយកម្រាមដៃរបស់យើងនឹងចុចវាបែកថយក្រោយណាយើងចុចបែកថយក្រោយមកបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើតាមអ្វីដែលខ្ញុំបានបង្ហាញហើយបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់បែបនេះដូចគ្នាតើឥឡូវយើងគ្រាន់តែចុចនៅលើពាក្យថា install មកបាទនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការចុចនៅលើពាក្យថា install រួចហើយបងប្អូនទាំងអស់គ្នានឹងឃើញពាក្យថា open នឹងដានអញ្ចឹងយើងចុចលើពាក្យថា open នឹងមកបន្ទាប់មកយើងនឹងចូលមកកាន់ទម្រង់នេះអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែយកម្រាមដៃរបស់យើងនឹងអស់ពីបាទខាងស្ដាំមកឆ្វេងណាយើងអស់3ដងមកបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាអស់រួចរាល់ហើយបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់ពាក្យថា start នៅខាងក្រោមអញ្ចឹងយើងគ្រាន់តែចុចនៅលើពាក្យថា start នឹងមកបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់ថ្មីមួយទៀតយើងគ្រាន់តែចុចលើពាក្យថា allow យើងចុចលើពាក្យនឹងមកបន្ទាប់មកយើងនឹងចូលមកកាន់ទម្រង់នៃការចុះឈ្មោះហើយសម្រាប់ការចុះឈ្មោះយើងធ្វើការចុះឈ្មោះតាម Google ណាចុះឈ្មោះតាមរយៈ Gmail តែម្ដងអញ្ចឹងខាងលើនេះគឺជាកន្លែងដែលគេធ្វើការបំពេញ email និង password សម្រាប់អ្នកដែលគាត់បានធ្វើការចុះឈ្មោះរួចរាល់ប៉ុន្តែសម្រាប់យើងគឺសមាជិកថ្មីយើងគ្រាន់តែចុចនៅខាងក្រោមនេះដែលមានពាក្យថាបាទ log in with Google ណាយើងចុចលើនឹងមកបាទបន្ទាប់មកយើងនឹងចូលមកកាន់ទម្រង់នៃ email ដែលមាននៅក្នុងទូរស័ព្ទដៃរបស់យើងសម្រាប់ខ្ញុំមាន email ច្រើនអញ្ចឹងហើយខ្ញុំត្រូវធ្វើការរើសនៅ email ណាមួយដែលខ្ញុំចង់ធ្វើការចុះឈ្មោះជាមួយនឹង app របស់ខ្មែរយើងមួយនេះអញ្ចឹងបងប្អូនគ្នាធ្វើការរើសដោយខ្លួនឯងខ្ញុំក៏ធ្វើការរើសដោយខ្លួនឯងដែរបាទនេះបងប្អូនគ្នាយើងចុចគ្រីចឹងមកណាបន្ទាប់ពីយើងគ្រីហើយបងប្អូនគ្នានឹងឃើញពាក្យថា OK នៅកន្លែងនេះអញ្ចឹងយើងចុចលើពាក្យ OK នឹងមកបន្ទាប់មកបងប្អូនគ្នានឹងចូលមកកាន់ទម្រង់នៃការបំពេញព័ត៌មានរបស់យើងមួយចំនួនទៀតបាទដែលមានដូចជាឈ្មោះតកូលបាទថ្ងៃខែឆ្នាំកំណើតទីតាំងនៃប្រទេសយើងហើយនឹងភេទរបស់យើងតែម្ដងបាទឥឡូវកន្លែងនេះគឺបងប្អូនគ្នាត្រូវធ្វើការដាក់នៅរូបភាពរបស់យើងមកណាត្រង់ចំណុចនេះខ្ញុំមិនចាំបាច់បង្ហាញទេយើងគ្រាន់តែចុចកន្លែងហ្នឹងមកដើម្បីធ្វើការដាក់រូបរបស់យើងបាទបន្តមកទៀតខាងក្រោមនេះគឺឈ្មោះរបស់យើងបាទហើយនឹងតកូលរបស់យើងធ្វើការបំពេញមកហើយឥឡូវខ្ញុំសូមបញ្ជាក់ទីសិននៅត្រង់ចំណុចថ្ងៃខែឆ្នាំកំណើតនេះដោយសារបងប្អូនខ្លះគាត់មិនទាន់ចេះធ្វើការបំពេញនៅឡើយទេអញ្ចឹងយើងគ្រាន់តែយកម្រាមដៃរបស់យើងនឹងចុចកន្លែងនេះកន្លែងប្រតិទិនហ្នឹងយើងចុចលើនឹងមកនៅពេលដែលបងប្អូនគ្នាចុចហើយបងប្អូនគ្នានឹងឃើញទម្រង់នេះណាអញ្ចឹងដើម្បីធ្វើការរើសនៅឆ្នាំដើម្បីកុំឲ្យវាពិបាកចុចកន្លែងនេះឬក៏កន្លែងនេះណាយើងនឹងឃើញខាងលើនេះគឺគេដាក់ថា2021អញ្ចឹងយើងចុចនៅលើនឹងមកនៅពេលដែលបងប្អូនទាំងអស់គ្នាចុចហើយបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់នៃការជ្រើសរើសនៃថ្ងៃខែឆ្នាំកំណើតរបស់យើងអញ្ចឹងនេះគឺជាឆ្នាំអញ្ចឹងយើងត្រូវធ្វើការរើសយ៉ាងណាឲ្យមានអាយុចាប់ពី18ឆ្នាំឡើងណាយើងមិនអាចធ្វើការរើសក្រោមអាយុ18ឆ្នាំបានទេអញ្ចឹងយើងគ្រាន់តែ scroll ឡើងលើទៅ1990 1980ជាងឬក៏ប្រហែលហ្នឹងគឺបងប្អូនទាំងអស់គ្នាដាក់ដោយខ្លួនឯងណាបន្ទាប់ពីយើងធ្វើការរើសរួចរាល់ហើយយើងគ្រាន់តែចុចនៅលើពាក្យថា OK យើងចុចពាក្យ OK មកនៅពេលដែលយើងចុចលើពាក្យថា OK ហើយបងប្អូនទាំងអស់គ្នាមកដល់កន្លែងដែលយើងត្រូវធ្វើការរើសនៅខែនិងថ្ងៃទៀតហើយអញ្ចឹងនេះគឺជាខែយើងអាចធ្វើការចុចកន្លែងនេះដើម្បីរុញទៅខែផ្សេងកន្លែងនេះក៏រុញទៅខែផ្សេងដែរបន្ទាប់ពីយើងចូលដល់ខែដែលយើងចង់បានដាក់ហើយឬក៏ខែដែលយើងបានកើតណាយើងរើសរួចរាល់អស់ហើយបងប្អូនគ្នាត្រូវធ្វើការរើសនៅថ្ងៃទៀតអញ្ចឹងយើងគ្រាន់តែយកម្រាមដៃរបស់យើងធីកទៅលើថ្ងៃណាមួយដែលយើងចង់ដាក់ទៅណាបន្ទាប់មកយើងគ្រាន់តែចុចនៅលើពាក្យថា OK យើងចុចពាក្យ OK បន្ទាប់ពីយើងចុចលើពាក្យ OK ហើយបងប្អូនទាំងអស់គ្នានឹងឃើញឆ្នាំបាទថ្ងៃខែឆ្នាំកំណើតរបស់យើងនឹងជាប់នៅត្រង់ចំណុចនេះតែម្ដងបន្ទាប់មកយើងត្រូវកលេចមកមើលខាងក្រោមនេះទៀតបាទយើងមើលកន្លែងទីតាំងរបស់យើងបាទគឺគេឲ្យយើងធ្វើការ select ទៅលើ country របស់យើងនេះយើងចុចនៅលើនឹងមកនៅពេលដែលចុចហើយយើងនឹងឃើញទង់ជាតិជាច្រើនអញ្ចឹងយើងដើម្បីធ្វើការរើសទង់ជាតិនៃប្រទេសខ្មែរយើងគ្រាន់តែយកម្រាមដៃរបស់យើងអស់ពីខាងក្រោមឡើងទៅលើណានៅពេលដែលយើងអស់ហើយយើងនឹងឃើញទង់ជាតិប្រទេសកម្ពុជារបស់យើងហើយអញ្ចឹងយើងគ្រាន់តែម្រាមដៃរបស់យើងនឹងចុចនៅលើនឹងមកនៅពេលដែលចុចហើយទីតាំងនៃប្រទេសកម្ពុជារបស់យើងគឺនៅជាប់នៅត្រង់ចំណុចនេះហើយសម្រាប់ប្រភេទរបស់យើងវិញយើងចុចមកយើងរើសប្រុសឬក៏ដាក់ប្រុសមកស្រីគេដាក់ស្រីមកណា
បន្ទាប់ពីយើងរើសរួចរាល់អស់ហើយយើងនឹងឃើញពាក្យថា sign up នៅខាងក្រោមអញ្ចឹងយើងគ្រាន់តែយកម្រាមដៃរបស់យើងចុចនៅលើពាក្យថា sign up តែម្ដងណានៅពេលដែលយើងចុចលើពាក្យ sign up ហើយបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់ដដែលណាទម្រង់ដែលយើងបានធ្វើការកំណត់ឲ្យមិញហ្នឹងប៉ុន្តែឥឡូវត្រង់ចំណុចនេះយើងកុំអាគិតច្រើនទៀតបងប្អូនទាំងអស់គ្នាត្រូវតែចូលទៅកាន់ email របស់យើងដែលយើងបានធ្វើការ log ជាមួយមិញហ្នឹងដែលយើងបានធ្វើការ register ជាមួយមិញណាអញ្ចឹងយើងចូលទៅកាន់ email របស់យើងមកនៅពេលដែលបងប្អូនទាំងអស់គ្នាចូលទៅកាន់បាទ Gmail របស់យើងហើយបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់នេះណានឹងឃើញទម្រង់មួយបាទទម្រង់គឺគេដាក់ថាបាទ TikoChat Team អញ្ចឹងយើងគ្រាន់តែយកម្រាមដៃរបស់យើងនឹងចុចនៅលើនឹងមកណាឥឡូវខ្ញុំសូមបង្ហាញទីសម្រាប់បងប្អូនខ្លះអត់ទាន់ស្គាល់ Gmail ទេបាទឥឡូវខ្ញុំសូមបង្ហាញទីសិនបាទនេះទម្រង់នៃ Gmail បងប្អូនអរគ្នាប្រហែលជាបានឃើញនេះគឺ Gmail ណានេះគឺជា Gmail ណានេះដែលខ្ញុំយកម្រាមដៃអូសឲ្យមើលហ្នឹងណានឹងគឺជា Gmail ដែលយើងចុចនៅលើនឹងមកបាទអញ្ចឹងឥឡូវបន្ទាប់ពីយើងចុចហើយយើងគ្រាន់តែចុចនៅលើហ្នឹងបន្តមកទៀតយើងនឹងឃើញ link មួយនេះគឺជា link ដែលយើងត្រូវធ្វើការ verify ជាមួយនឹង app មួយនេះហើយអញ្ចឹងយើងគ្រាន់តែយកម្រាមដៃរបស់យើងនឹងចុចនៅលើនឹងមកនៅពេលដែលចុចលើនឹងហើយបាទអញ្ចឹងមានន័យថាយើងចុះឈ្មោះជាមួយនឹង app មួយទៅទទួលបានជោគជ័យហើយណាបាទបន្តមកទៀតយើងនឹងចូលមកកាន់ទម្រង់នេះដដែលណាចូលមកកាន់ទម្រង់នេះដដែលអញ្ចឹងការចុះឈ្មោះជាមួយនឹង app មួយនេះគឺវារៀងសាំញ៉ាំបន្តិចបើសិនជាបងប្អូនអ្នកគ្នាមើលមិនទាន់យល់បងប្អូនអ្នកគ្នាធ្វើការចុះឈ្មោះតែម្ដងគឺបងប្អូនអ្នកគ្នាប្រហែលជាអាចចុះឈ្មោះមិនទទួលបានជោគជ័យទេតោះឥឡូវយើងគ្រាន់ឥឡូវបន្ទាប់ពីយើងចុះឈ្មោះទទួលបានជោគជ័យហើយណាយើងត្រូវធ្វើការ log ចូលទៅកាន់បាទ app របស់យើងតែម្ដងអញ្ចឹងយើងគ្រាន់តែចុចលើនេះម្ដងទៀតណាយើងចុចលើពាក្យថា login with Google ម្ដងទៀតបន្ទាប់មកយើងនឹងចូលមកកាន់ទម្រង់ email របស់យើងដដែលអញ្ចឹងយើងគ្រាន់តែយកម្រាមដៃរបស់យើងនេះធីកទៅលើ email ណាមួយដែលយើងបានធ្វើការចុចទៅលើដែលយើងបានធ្វើការចុចនៅមុននឹងបន្តិចណាអញ្ចឹងយើងយកម្រាមដៃរបស់យើងចុចនៅលើ email នឹងដដែលបាទបន្ទាប់ពីយើងចុចនៅលើ email នឹងដដែលហើយយើងគ្រាន់តែចុចលើពាក្យថា OK ម្ដងទៀតណាយើងគ្រាន់តែចុចលើពាក្យ OK មកយើងនឹងចូលទៅកាន់ទម្រង់នៃ app តែម្ដងបាទឥឡូវយើងចូលមកកាន់ទម្រង់នៃ app ឲ្យបងប្អូនអរគ្នាបាទនេះគឺជាទម្រង់នៃ app អញ្ចឹងវាអត់មានអីត្រូវវិបាកទេឥឡូវខ្ញុំចូលទៅកាន់ app របស់ខ្ញុំតែម្ដងបាទនេះគឺជាទម្រង់នៃ app ហើយតោះឥឡូវខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការដាក់លេខកូដអ្នកណែនាំវិញម្ដងឥឡូវបងប្អូនអរគ្នាក៏លេខមកមើលត្រង់ចំណុចនេះបាទដែលមាន profile របស់យើងនឹងយើងចុចនៅលើនឹងមកបន្ទាប់មកយើងនឹងឃើញ balance របស់យើងនៅត្រង់ចំណុចនេះបាទគឺជាចំនួនទឹកលុយរបស់យើងហើយដើម្បីធ្វើការដាក់លេខកូដអ្នកណែនាំបានបងប្អូនអរគ្នាត្រូវក៏លេខមកមើលខាងក្រោមបាទដែលគេដាក់ថាបាទ biography ណា biography នេះយើងចុចនៅលើនឹងបាទនៅពេលដែលយើងចុចនៅលើពាក្យថា biography ហើយបងប្អូនទាំងអស់គ្នានឹងឃើញពាក្យថាបាទ update biography អញ្ចឹងកន្លែងនេះបងប្អូនទាំងអស់គ្នាគ្រាន់តែធ្វើការបំពេញនៅឈ្មោះរបស់ខ្ញុំបាទហើយបងប្អូនទាំងអស់គ្នាគ្រាន់តែធ្វើការបំពេញឈ្មោះរបស់ខ្ញុំមកបាទឈ្មោះរបស់ខ្ញុំគឺអក្សរតូចទាំងអស់តែម្ដងណាបន្ទាប់ពីយើងធ្វើការបំពេញឈ្មោះបាទលេខកូដអ្នកណែនាំនឹងហើយយើងគ្រាន់តែចុចនៅលើពាក្យថាបាទ save ណាយើងចុចលើប៊ូតុង save មកគឺយើងជោគជ័យក្នុងការដាក់លេខកូដអ្នកណែនាំគឺ upline ពីលើហើយណាអញ្ចឹងបងប្អូនអរគ្នាសម្រាប់ការរកលុយហ្នឹងគឺយើងត្រូវធ្វើការដាក់លេខកូដអ្នកណែនាំណាបាទបន្ទាប់មកយើងបែកថយមកក្រោយវិញមកហើយបងប្អូនទាំងគ្នាក៏ត្រូវតែធ្វើការកំណត់លេខកូដរបស់យើងដោយខ្លួនឯងដែរអញ្ចឹងដើម្បីធ្វើការកំណត់លេខកូដរបស់យើងដោយខ្លួនឯងបានយើងនឹងឃើញកន្លែងនេះបាទកន្លែងកូនសោណាយើងនឹងឃើញពាក្យថាបាទ privacy and security បាទអញ្ចឹងយើងគ្រាន់តែចុចនៅលើនឹងមកនៅពេលដែលចុចលើនឹងហើយបងប្អូនទាំងអស់គ្នាក៏លេខមកមើលខាងក្រោមបាទទី1ទី2ទី3អញ្ចឹងយើងចុចចំណុចទី3នឹងមកគឺគេដាក់ថា username អញ្ចឹងកន្លែង username នេះគឺបងប្អូនទាំងអស់គ្នានឹងត្រូវបាទធ្វើការដាក់នៅឈ្មោះរបស់យើងនៅត្រង់ចំណុចនេះឬក៏ដាក់អ្វីក៏បានដែរសំខាន់ឲ្យតែបងប្អូនទាំងអស់គ្នានឹងមានការចងចាំនៅខ្លួនឯងដើម្បីងាយស្រួលយកទៅបង្ហាញឬក៏ណែនាំទៅកាន់អ្នកផ្សេងបន្ទាប់ពីយើងដាក់ហើយយើងគ្រាន់តែចុចនៅលើ save នេះតែម្ដងណាយើងចុចលើពាក្យ save ហ្នឹងហើយឥឡូវបងប្អូនទាំងអស់គ្នាកន្លែងនេះគឺខ្ញុំបានបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នារួចរាល់ហើយអញ្ចឹងការណែនាំទៅកាន់សមាជិកផ្សេងណាបងប្អូនទាំងអស់គ្នាអាចបាទឥឡូវខ្ញុំសូមបង្ហាញពីរបៀបនៃការ share link បន្តិចសិនបាទឥឡូវយើងបែកថយក្រោយបងប្អូនទាំងអស់គ្នានឹងឃើញពាក្យថា invite ណាយើងចុចលើពាក្យថា invite ហ្នឹងមកបន្ទាប់មកយើងនឹងឃើញពាក្យថាបាទ link យើងចុចនៅលើហ្នឹងមកដើម្បីធ្វើការ copy link របស់យើងទៅណែនាំបាទទៅកាន់មិត្តភ័ក្តិបន្ថែមទៀតអញ្ចឹងនេះគឺជាអ្វីដែលយើងអាចធ្វើការ send ចេញបាន
នេះយើងអាចចុចលើពាក្យថា copy នេះឬក៏យើងផ្ញើទៅ Messenger Facebook ឬក៏ Telegram បានណាខ្ញុំជឿថានៅត្រង់ចំណុចនេះបងប្អូនអរគ្នានឹងយល់ហើយមួយទៀតសម្រាប់ការដកលុយអត់វាក់ទេបងប្អូនអរគ្នានឹងឃើញពាក្យថានេះកន្លែងនេះណាបាទគឺម្ចាស់របស់គេគឺនេះបាទ TikoChat យើងចុចកន្លែងហ្នឹងមកដើម្បីធ្វើការណែនាំទៅកាន់មិត្តភ័ក្តិបន្ថែមហើយយើងចង់ដកលុយដកអីយើងអាចសួរគាត់នៅក្នុងហ្នឹងបានហើយគាត់ក៏បានបញ្ជាក់ដែរបាទតិចទៀតទៅណាដោយសារតែឥឡូវនេះគឺមិនទាន់ដំណើរការបានស្រួលទេបាទគឺអាចតិចទៀតទៅគឺយើងអាចទទួលបានរង្វាន់ណាចាប់ពី$1ទៅបាទ50សេនទៀតណានេះបើតាមការបញ្ជាក់របស់ម្ចាស់ app អញ្ចឹងការរកលុយជាមួយនឹង app មួយនេះសម្រាប់ app មួយនេះគឺយើងអត់មានអីត្រូវលេងទេយើងគ្រាន់តែធ្វើការណែនាំទៅកាន់សមាជិកហើយយើងអាចធ្វើការឆាតបាទទៅគ្នាទៅវិញទៅមកដូចជា Telegram អញ្ចឹងបាទឥឡូវបងប្អូនអរគ្នាខ្ញុំក៏អត់មានអីត្រូវបង្ហាញទៅកាន់បងប្អូនអរគ្នាទេបាទចំណុចដែលខ្ញុំចង់បង្ហាញហ្នឹងគឺមានតែប៉ុណ្្នឹងទេណាបាទហើយបងប្អូនអរគ្នាអាចធ្វើតាមការណែនាំរបស់ខ្ញុំបានបាទអាចធ្វើការតាមខ្ញុំនឹងទៅហើយយើងធ្វើការណែនាំទៅកាន់សមាជិកអីសម្រាប់ការណែនាំទៅកាន់សមាជិកគឺមានសារៈសំខាន់ណាស់បាទគឺការរកលុយតាមអនឡាញគឺយើងត្រូវធ្វើការណែនាំមិត្តភ័ក្តិតែម្ដងបើសិនជាយើងមិនណែនាំទេកម្មវិធីនេះក៏មិនអាចដំណើរការតទៅមុខរួចដែរបាទគឺដោយសារតែម្ចាស់ app មួយតែងតែចង់ឲ្យមានអ្នកលេងច្រើនឬក៏អ្នកដែលគេស្គាល់ទៅលើ app របស់គេច្រើនបាទឥឡូវសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្ត